សម្រាប់ Minecraft អ្នកគ្នាប្រកាសដឹងហើយថាវាគឺមានតែរបស់ជ្រុងជ្រុងឯងតែខ្ញុំបានរកឃើញរបស់មូលមូលចំនួន10ដែលខ្ញុំគិតថាវាជារបស់មូលតែអ្នកគ្នាដែលចូលចិត្តវីដេអូនេះកុំភ្លេចជួយ Subscribe និង Like។ ឥឡូវគឺយើងមកដឹងអំពីរបស់ទាំងអស់នោះហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំអាចបញ្ជាក់ពីមុខងារវាបាននេះនេះគឺជារបស់ចំនួន10ដែលខ្ញុំនឹងបង្ហាញអ្នកគ្នាតែមុខងាររបស់វាដូចខ្ញុំប្រាប់ចឹងថាខ្ញុំអាចបង្ហាញបាននេះដូចជា snowball នេះខ្ញុំគ្រាន់តែប្រាប់ថាវាអាចយកទៅគប់គ្នាលេងបានមើលខ្ញុំគប់ឲ្យមើលហើយយើងគប់វាជប់បាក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 ់ដូចជាប្លុកដុំ slime មួយនេះវាអាចប្រឡប់ក្រាស់ទៅជាប្លុក slime យើងបានតែឥឡូវខ្ញុំអត់បានបង្ហាញទេឥឡូវយើងមកដឹងពី villager នៅខាងនៅក្នុង Minecraft វាចាយ emerald ដើម្បីទិញឲ្យបានដល់ពេលយើងបោះ emerald ទៅវាអត់ហឺទេតែបើយើងបោះនំប៉័ងទៅវាអាចនឹងហឺខុសពីនៅក្រៅនៅក្រៅយើងចាយលុយដល់ហ៊ានតែបោះលុយដឹងគេហឺហើយបើអ្នកខ្លះពេលយើងបោះទៅតែគេហឺបានគេលេងឲ្យយើងវិញហើយពេលដែលយើងបោះនំប៉័ងឲ្យ villager វានឹងទៅបង្កាត់គ្នាមើលបោះឲ្យមួយថ្ងៃវាបង្កាត់គ្នាបានកូន4 5ហើយឥឡូវគឺយើងមានតែហឺ emerald ទុកទេbye bye។